នៅថ្ងៃទី6ខែមិថុនានេះគណៈបកនយោបាយធំធំចំនួន2ដែលធ្លាប់តែជាដៃគូប្រកួតប្រជែងប្រគាកគ្នានោះបានចេញសារនយោបាយពីរផ្សេងគ្នាដែលជាការឆ្លើយតបផ្ទាល់ទៅនឹងព្រឹត្តិសាររបស់ព្រះមហាក្សត្រដែលអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតគណៈបកសង្គ្រោះជាតិអំពាវនាវពលរដ្ឋកុំឲ្យទៅបោះឆ្នោតនិងមិនទទួលយកការបោះឆ្នោតคล้ายๆដោយសំអាងថាព្រឹត្តិសារនោះជាការប្រកាសផ្សាយធម្មតានិងជាប្រពៃណីដែលព្រះមហាក្សត្រតែងតែធ្វើជារៀងរាល់អាណត្តិយ៉ាងដូច្នេះហើយថាវាជាសិទ្ធិស្របច្បាប់របស់ប្រជាពលរដ្ឋនៅក្នុងការសម្រេចថាទៅឬក៏មិនទៅបោះឆ្នោតរីឯលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាឯណោះវិញអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតដើម្បីគោរពតាមអង្គព្រះមហាក្សត្រហើយថាអ្នកណាដែលមិនទៅបោះឆ្នោតគឺជាការប្រឆាំងទៅនឹងព្រឹត្តិសារឲ្យខុសច្បាប់ការចេញសារអំពាវនាវពីផ្សេងគ្នារវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជានេះធ្វើឡើងមួយថ្ងៃបន្ទាប់ពីព្រះមហាក្សត្រអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតកាលពីម្សិលមិញបាទលោកទីនសាករិយាមានសេចក្តីរាយការណ៍លម្អិតជំនាញព័ត៌មាននេះគណៈកម្មការចំពោះកិច្ចនៃគណៈបកសង្គ្រោះជាតិបានចេញសេចក្តីប្រកាសព័ត៌មានភ្លាមៗនៅថ្ងៃទី6មិថុនាក្រោយពីបើកកិច្ចប្រជុំរយៈពេល2ថ្ងៃនៅថ្ងៃទី4និងថ្ងៃទី5មិថុនានៅរដ្ឋធានី Washington សហរដ្ឋអាមេរិកអំពាវនាវឲ្យពលរដ្ឋគុំទៅបោះឆ្នោតនិងធ្វើយុទ្ធនាការពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសមិនទទួលស្គាល់ការបោះឆ្នោតคล้ายๆនិងពង្រីកសកម្មភាពការទូតបន្ថែមទៀតទន្ទឹមនឹងនេះស្ថាបនិកគណៈបកសង្គ្រោះជាតិដែលត្រូវបានរបបលោកហ៊ុនសែនរំលាយនោះលោកសំរងស៊ីថាលិខិតរបស់ព្រះមហាក្សត្រអំពាវនាវឲ្យប្រដ្ឋរបស់ឆ្នោតនៅថ្ងៃទី29កក្កដាខាងមុខនោះគឺជាលិខិតคล้ายๆទេឬក៏ជាលិខិតមួយដែលបានធ្វើឡើងក្រោមការគម្រាមកំហែងពីជនផ្ដាច់ការហ៊ុនសែនដែលចេះតែដាល់គម្រាមកំហែងអ្នកដទៃមានទាំងព្រះមហាក្សត្រផងដែរព្រះមហាក្សត្រលោកមិនមានបំណងមានប្រតិទៅធ្វើអ្វីតាមតែលោកហ៊ុនសែនបញ្ជាទេប៉ុន្តែដោយសារការគម្រាមកំហែងរបស់លោកហ៊ុនសែនយើងធ្លាប់ដឹងឮហើយលោកហ៊ុនសែនធ្លាប់តែដើរគម្រាមកំហែងគេឯងហើយគាត់គម្រាមកំហែងរហូតដល់ព្រះមហាក្សត្រថែមទៀតព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានចេញព្រះរាជសារកាលពីថ្ងៃទី18អូសភាហើយដល់ទើបត្រូវបានផ្សព្វផ្សាយកាលពីថ្ងៃទី5មិថុនាអំពាវនាវឲ្យប្រជារដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នានិងប្រើសិទ្ធិសេរីភាពបោះឆ្នោតទៅតាមសតិបញ្ញារបស់ខ្លួនម្នាក់ៗដើម្បីជ្រើសរើសអ្នកដឹកនាំប្រទេសជាតិលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងនៅក្នុងពិធីជួបជាមួយគណៈកម្មការនៅខេត្តកំពង់ចាមនៅថ្ងៃទី6មិថុនាលោកហ៊ុនសែនក៏ប្រមានចំពោះការអំពាវនាវរបស់គណៈបកប្រឆាំងដែលមិនអោយប្រដ្ឋរបស់ឆ្នោតនេះថាជារឿងប្រមាថព្រះមហាក្សត្រនិងខុសច្បាប់តើគេហ៊ានចេញមុខប្រឆាំងជាមួយព្រះរាជសារព្រះមហាក្សត្រឬទេបើគេចេញមុខប្រឆាំងសូមកុំភ្លេចថានេះជាការជាទោសពៀនវាំងតែម្ដងព្រោះតង្វើបែបនេះច្បាស់ណាស់ថាថ្ងៃណាមួយគេនឹងបំផ្លាញរបបរាជានិយមអាស្រ័យតមនុស្សនិងប្រឆាំងព្រះមហាព្រោះរំលោភរាជបល្ល័ង្កតែម្ដងនេះសូមឲ្យប្រជាជននៅទូទាំងប្រទេសយកចិត្តទុកដាក់ទៅលើបញ្ហានេះព្រះមហាក្សត្រអំពាវនាវតាមបរិយាសាឲ្យប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាបើសិនជាគេអំពាវនាវឲ្យប្រជាជនកុំទៅបោះឆ្នោតគឺច្បាស់ណាស់ថានេះជាការប្រឆាំងចំពោះព្រះមហាក្សត្រតែម្ដងមិនមែនប្រឆាំងរដ្ឋាភិបាលហ៊ុនសែនទេរាជរដ្ឋាភិបាលហ៊ុនសែនឬប្រឆាំងគណៈបកនយោបាយទាំង20នោះទេគឺប្រឆាំងស្រេចផែនដីតែម្ដងអ្នកឯងត្រូវចាំអ្នកឯងត្រូវមកកំភ្លៀងធួតកោបរិយាសាមួយនេះគឺបើអ្នកឯងបំពេញលើព្រះមហាក្សត្រថ្ងៃក្រោយអ្នកឯងបំពេញអ្វីក៏បានដែរទោះបីជាអ្នកនៃលោកសំរងស៊ីបានលើកឡើងថាអ្នកដែលប្រមាថព្រះមហាក្សត្រនោះគឺលោកហ៊ុនសែនទៅវិញទេលោកសំរងស៊ីបានរំលឹកកាលពីឆ្នាំ2005ថាជនផ្ដាច់ការហ៊ុនសែននេះបានគម្រាមកំហែងព្រះមហាក្សត្រម្ដងហើយម្ដងទៀតថាគាត់នឹងរំលាយព្រះរាជបល្ល័ង្កបើសិនជាព្រះមហាក្សត្រមិនយល់ព្រមប្រថាប់ក្រាលើសន្ធិសញ្ញាបំពេញបន្ថែមក្នុងរឿងព្រំដែនដែលទទួលស្គាល់សន្ធិសញ្ញាព្រំដែនចុះហត្ថលេខាដល់របបលោកហេងសំរិននិងហ៊ុនសែនក្នុងទសវត្សរ៍ឆ្នាំ1980ដែលបានកាត់ទឹកដីប្រទេសកម្ពុជាមានទាំងកោះត្រល់ផងដែរនោះឲ្យទៅប្រទេសវៀតណាមករណីនេះលោកសំរងស៊ីហៅលោកហ៊ុនសែនថាជាជនបដិការដែលបានរៀបចំសន្ធិសញ្ញាព្រំដែនទាំងនោះនិងដឹកនាំប្រទេសកម្ពុជាសពថ្ងៃគឺជាជនក្បត់ជាតិយ៉ាងពិតប្រាកដហើយព្រះមហាក្សត្របច្ចុប្បន្នទទួលស្គាល់លោកហ៊ុនសែនក៏បានគម្រាមកំហែងព្រះមហាក្សត្រថាបើព្រះមហាក្សត្រ
មិនយល់ព្រមចុះហត្ថលេខាប្រថាប់ត្រាឲ្យអ្វីដែលលោកហ៊ុនសែនបានធ្វើពីមុននោះទេលោកហ៊ុនសែនគាត់នឹងរំលាយរាជបណ្ដាំងគាត់នឹងរំលាយស្ថាប័នរាជបណ្ដាំងរាជបណ្ដាំងមិនឲ្យមានស្ដេចទៀតនៅប្រទេសកម្ពុជានេះជាការប្រមាថការរំលាយរាជបណ្ដាំងបើមិនធ្វើតាមគាត់បញ្ជាទៅព្រះមហាក្សត្រនេះជាការប្រមាថដល់ធ្ងន់ធ្ងរបើលើព្រះមហាក្សត្រតើតោងនឹងការរបស់ឆ្នោតឬមិនរបស់ឆ្នោតអ្នកច្បាប់បញ្យល់ថាមិនមែនជាការប្រឆាំងនឹងព្រះមហាក្សត្រឬត្រូវមានទោសពៃដោយការប្រមាថព្រះមហាក្សត្រអ្វីឡើយព្រោះការរបស់ឆ្នោតឬមិនរបស់ឆ្នោតគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋដែលបានធានានៅក្នុងរដ្ឋធម្មនុញ្ញខ្ញុំទីនសាការីយ៉ាអស៊ីសេរីភិរដ្ឋហេនីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីអតីតប្រធានគណៈបកសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិលោកសំរៀងស៊ីដដាលអះអាងថាសភាសហភាពអឺរ៉ុបនឹងបញ្ជូនមន្ត្រីទៅពិនិត្យស្ថានភាពផ្ទាល់នៅឯប្រទេសកម្ពុជាដើម្បីឈានទៅផ្ដាច់កិច្ចសហប្រតិបត្តិការជាមួយនឹងរបបលោកហ៊ុនសែនប្រសិនបើស្ថានភាពបច្ចុប្បន្នមិនប្រសើរជាងនេះលោកសំរងស៊ីបានប្រាប់អាស៊ីសេរីក្រោយជំនួបជាមួយនឹងមន្ត្រីនៅក្នុងគណៈកម្មាធិការដឹកនាំនិងសមាជិកសភានៃសហភាពអឺរ៉ុបនៅទីក្រុងប្រ៊ុចសែលប្រទេសបែលហ្សិកកាលពីថ្ងៃទី5ខែមិថុនាថាមន្ត្រីទាំងនោះបានប្រាប់ជាដំរីដល់លោកហើយថាសភាសហភាពអឺរ៉ុបនឹងឈានទៅដល់ដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនឲ្យខាងតែបានដោយសារតែពួកគេមើលឃើញនៅស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យធ្ងន់ធ្ងរក្រោមការដឹកនាំរបស់លោកហ៊ុនសែនបញ្ហាដែលធ្ងន់បំផុតនោះគឺការរំលោភកិច្ចព្រមព្រៀងសហប្រតិបត្តិការជាមួយនឹងសហភាពអឺរ៉ុបទាំងកិច្ចព្រមព្រៀងពាណិជ្ជកម្មផងដោយផ្អែកទៅលើការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យបាទឥឡូវនេះលោកសំរងស៊ីនឹងបំភ្លឺបន្ថែមជំវិញព័ត៌មាននេះតាមរយៈប្រព័ន្ធ Skype បាទសូមជម្រាបសួរអាយដាមសំរងស៊ីបាទបាទអរគុណអាយដាមដែលបានផ្ដល់ឱកាសនៅក្នុងការសម្ភាសនេះឥឡូវសំណួរដំបូងហ្នឹងគឺតាក់ទងជាមួយនឹងលទ្ធផលនៃជំនួបជាមួយនឹងមន្ត្រីសហភាពអឺរ៉ុបដែលលោកទើបតែនឹងបានជួបនៅឯទីក្រុងប្រ៊ុចសែលកាលពីថ្ងៃទី5លោកបានមានប្រសាសន៍ហើយថានឹងមានការរឹតបន្តឹងឬក៏អាចផ្ដាច់ប្រតិបត្តិការសហប្រតិបត្តិការជាមួយនឹងរបបលោកហ៊ុនសែនផងតើអ្វីដែលជាផលប៉ះពាល់បើសិនជាសហភាពអឺរ៉ុបសម្រេចយកជំរឿនេះក្នុងកិច្ចព្រមព្រៀងសហប្រតិបត្តិការរវាងសហភាពអឺរ៉ុបនិងប្រទេសកម្ពុជាគឺមានទិដ្ឋភាពជាច្រើនទិដ្ឋភាពសេដ្ឋកិច្ចទិដ្ឋភាពហិរញ្ញវត្ថុទិដ្ឋភាពពាណិជ្ជកម្មទិដ្ឋភាពពាណិជ្ជកម្មនេះមានសារៈសំខាន់ណាស់ពីព្រោះសហភាពអឺរ៉ុបជាទីផ្សារដ៏ធំជាងគេសម្រាប់ទំនិញជាពិសេសទំនិញបំពាក់ដែលនាំចេញពីប្រទេសកម្ពុជាហើយគេតែងតែអនុគ្រោះឲ្យទំនិញដែលនាំចេញពីប្រទេសកម្ពុជានេះដោយសារគេទទួលស្គាល់រដ្ឋាភិបាលនៅប្រទេសកម្ពុជាតែបើរដ្ឋាភិបាលនេះបាត់បង់ភាពស្របច្បាប់គឺมันមានការបោះឆ្នោតត្រឹមត្រូវរំលាយគណៈបកសង្គ្រោះជាតិគឺសម្រាប់លទ្ធិប្រជាធិបតេយ្យគេនឹងបញ្ឈប់ហើយយ៉ាងហោចណាស់ក៏ជួមួយរយៈពេលអ្វីដែលគេធ្លាប់ដល់មកឲ្យយឺតដូច្នេះជាសារមួយដល់ច្បាស់លាស់ដែលគេអំពាវនាវឲ្យប្រទេសកម្ពុជាដឹកនាំដោយលោកហ៊ុនសែនវិលត្រឡប់មកដើរតាមផ្លូវលទ្ធិប្រជាធិបតេយ្យវិញបាទអៃដាមសំរងស៊ីសារព្រមានរបស់សហភាពអឺរ៉ុបក៏ដូចជាសហគមន៍អន្តរជាតិនេះគឺបានធ្វើជាហោហែមកហើយគឺបានព្រមានទៅរបបលោកហ៊ុនសែនថាឲ្យស្ដារស្ថានភាពរំលោភសិទ្ធិមនុស្សប្រជាធិបតេយ្យនឹងបើមិនស្ដារទេគឺជាមិនផុតពីការដាក់ទណ្ឌកម្មទេសារគម្រាមនេះគឺចេញតាំងតែពីចេញច្បាប់សម្រាប់រដ្ឋបတ်ដល់គណៈបកប្រឆាំងតាំងពីក្រោយការរំលាយគណៈបកសង្គ្រោះជាតិរហូតមកដល់ដំណាក់កាលចុងក្រោយនេះនៅថ្ងៃទី14ខែឧសភានឹងទៀតខាងកោចបចង់មិនចង់គឺបានតែចុងក្រោយគឺផាត់ចេញគណៈបកសង្គ្រោះជាតិហើយដោយសារតែការរំលាយដោយរបបលោកហ៊ុនសែននោះឥឡូវនេះគឺអ្វីបើយើងនិយាយអំពីដំណើរការប្រជាធិបតេយ្យដោយអ្វីដែលសហគមន៍អន្តរជាតិបានគម្រាមដល់របបលោកហ៊ុនសែននឹងគឺវាដល់ដំណាក់កាលចុងក្រោយទៅហើយបើន័យថាការបោះឆ្នោតជាតិនេះគ្មានទេវត្តមានរបស់គណៈបកសង្គ្រោះជាតិអញ្ចឹងថាតើសហគមន៍អន្តរជាតិនឹងនៅចាំអ្វីតទៅទៀតសិក្សាស៊ីជម្រៅយ៉ាងម៉េចទៀតលោកបានជួបជាមួយមន្ត្រីទាំងនោះដែលត្រូវការពេលវេលាដ៏យូរបែបនេះបាទៀបទៅនឹងស្ថានភាពកាលពីឆ្នាំមុនណាគេអាចអនុគ្រោះបានគេអាចសម្រួលបានខ្លះតែមកដល់ឆ្នាំ2017នេះដែលមានការរំលាយគណៈបក្សសង្គ្រោះជាតិហើយប្រកាសរៀបចំការបោះឆ្នោត
លេងសើចតែងក្លាយដោយមានវត្តមានគណៈបក្សសង្គ្រោះជាតិគឺថាទង្វើបែបនេះมันអាចទទួលយកបានมันអាចអត់អោនបានទេដូច្នេះខ្ញុំនឹកស្មានថាពីមុនគេអាចស្រួលបានតែឥឡូវនេះគេមិនអាចស្រួលបានទេពីព្រោះទង្វើអាក្រក់របស់លោកហ៊ុនសែននេះវាជ្រុលហួសហេតុអញ្ចឹងអត់មានថយក្រោយទេព្រោះលោកហ៊ុនសែននៅតែរក្សានយោបាយជៀបសង្កត់ជិះជាន់ធ្វើបាបប្រជារាស្ត្រដូចសពថ្ងៃទៀតគឺច្បាស់ជាមានទណ្ឌកម្មពិតប្រាកដអញ្ចឹងគេចង់ឲ្យឱកាសចុងក្រោយមួយទៀតគឺគេចង់បញ្ជូនគណៈប្រតិភូគេគឺសហភាពអឺរ៉ុបមកធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជានៅខែមិថុនានេះហើយយ៉ាងយូរដើមខែកក្កដាខែក្រោយមុនថ្ងៃបោះឆ្នោតតែខ្ញុំដឹងថារដ្ឋាភិបាលលោកហ៊ុនសែនមិនចង់ឲ្យគណៈប្រតិភូនៅមកទេពីព្រោះមកនឹងឃើញការពិតកាន់តែច្បាស់ថែមទៀតការពិតហ្នឹងគឺអំណាចបដិការសម្រាប់អធិជាតិបតីបំផិត20ប្រជាបរតរឿងបោះឆ្នោតអ្នកដែលមិនចង់ទៅបោះឆ្នោតដែលគេយល់ឃើញថាការបោះឆ្នោតលេងសើចគេមិនចង់ចូលរួមក្នុងការបោះឆ្នោតខ្លាំងៗនោះទេគឺគម្រាមកំហែងគេចង់បង្ខំឲ្យគេទៅបោះឆ្នោតពេលណាគណៈប្រតិភូសហភាពអឺរ៉ុបឃើញសកម្មភាពបែបនេះគឺគេបដិញ្ញាចិត្តកាន់តែខ្លាំងកាន់តែពោះថែមទៀតក្នុងការដាក់ទណ្ឌកម្មបលឺរបស់បដិការដឹកនាំដោយលោកហ៊ុនសែនបាទអាយដាមការដាក់ទណ្ឌកម្មរបស់សហភាពអឺរ៉ុបជាពិសេសគឺដោយសារយើងដឹងហើយនៅក្នុងកិច្ចព្រមព្រៀងអនុគ្រោះពន្ធនាំចេញសម្លៀកបំពាក់ខាងវិស័យវិជ្ជាភ័ណ្ឌនោះគឺមានសន្ធឹកណាស់ទៅសហគមន៍អឺរ៉ុបហ្នឹងគឺមានទឹកប្រាក់រហូតដល់ទៅ1000លានដុល្លារឯណោះអញ្ចឹងទេវាអាចនឹងប៉ះពាល់ដល់វិស័យនេះធំណាស់ក៏ប៉ុន្តែនៅក្នុងកិច្ចព្រមព្រៀងសហបលបដិការផ្នែកពាណិជ្ជកម្មហ្នឹងក៏មានចងកាតព្វកិច្ចមួយគឺការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យប៉ុន្តែមករយៈពេលចុងក្រោយនេះអាយដាមដោយសារតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺសម្រុកចុះជួបគណៈកម្មការរោងចក្រខ្លាំងណាស់ហើយការសន្យាប្រាក់អត្ថប្រយោជន៍អីផ្សេងៗនេះឃើញថាគាត់ផ្សព្វផ្សាយដែលជាយុទ្ធនាការឃោសនាបោះឆ្នោតមុនរដូវកាលផងដែរនោះគឺសន្យាច្រើនយ៉ាងដោយការកែប្រែលក្ខខណ្ឌការងារដំឡើងប្រាក់បៀវត្សទាំងអស់នេះដែលលោកហ៊ុនសែនទទួលស្គាល់ថាពីដើមឡើយហ្នឹងគឺពណ៌នៅក្នុងរោងចក្រកាត់ដេរហ្នឹងគឺស្រអាប់ខ្លាំងសម្រាប់គណៈបកប្រជាជនក៏ប៉ុន្តែឥឡូវនេះដោយសារតែគាត់ក្តាប់វិស័យកាត់ដេរហ្នឹងហើយចុះជួបស្ទើរតែរាល់សប្តាហ៍ដែលស្ទើរតែគ្រប់ច្រកលហកនេះធ្វើឲ្យរបបលោកហ្នឹងហាក់បីដូចជាចង់អួតប្រាប់ទៅសហគមន៍អន្តរជាតិថាអ្វីដែលកំពុងតែធ្វើនេះគឺបានយកចិត្តទុកដាក់ទៅលើវិស័យកាត់ដេរហើយតើមានហេតុផលអីដែលត្រូវដាក់គំនាបទៅលើវិស័យកាត់ដេរឬក៏ការអនុគ្រោះពន្ធតើអាដាមមានប្រតិកម្មយ៉ាងម៉េចដែរចំពោះចំណុចនេះវានិយាយពីលក្ខខណ្ឌការងារនិងជីវភាពរស់នៅរបស់កម្មករខ្លួនឯងយល់ច្បាស់ថាអ្វីដែលលោកហ៊ុនសែនកំពុងតែធ្វើនេះគឺជាប្រជាពិឃាត់បើគាត់មានចិត្តចង់ជួយកម្មករមែននោះមិនក៏មិនជួយតាំងពីយូរឆ្នាំណាស់មកហើយតើតែគណៈបក្សសង្គ្រោះជាតិទទួលការគាំទ្រពីប្រជាពលរដ្ឋទូទៅពីកម្មករភ្លុកទឹកភ្លុកដីតើតែគាត់ចាញ់ឆ្នោតមែនទេគឺចាញ់ហើយបើមិនលួចបន្លំសណ្ដឹកឆ្នោតតើតែដល់ស្ថានភាពបែបនឹងទឹកចូលច្រមុះដល់គណៈបក្សរបស់គាត់ទើបតែគាត់ទីលោកហ៊ុនសែននឹងចេញមកយកចិត្តកម្មករធ្វើប្រជាពិឃាត់ឲ្យ10ដុល្លារ20ដុល្លារសញ្ញានេះសញ្ញានោះតើបើត្រង់បើមែនណាខ្ញុំធ្វើតែមួយរយៈពេលសម្រាប់តែកម្មករមួយក្រុមដែលខ្លួនបានជួបម្ដងម្កាលនោះគួរណាស់ដំឡើងប្រាក់ខែឲ្យកម្មករទាំងអស់740000នាក់ទូទាំងប្រទេសពីព្រោះការឡើងប្រាក់ខែនេះវាចំណេញទាំងអស់គ្នាវាចំណេញកម្មករទូទាំងប្រទេសហើយវាចំណេញមួយជីវិតរបស់កម្មកររបស់ពលករហើយត្រូវការពីសិទ្ធិរបស់កម្មករឲ្យមានសហជីពដែលជាតំណាងកម្មករពិតប្រាកដដែលការពីផលប្រយោជន៍កម្មករពិតប្រាកដមិនមែនដូចនៅសប្តាហ៍ទេសប្តាហ៍តែមានសហជីពណាចេញមុខការពីកម្មករពិតប្រាកដគេគម្រាមកំហែងគេចាប់ដាក់គុកកម្មកររងាណាដែលមានសហជីពឯករាជ្យឃើញតែកម្មករធ្វើបាតកម្មបិទផ្លូវរោងចក្ររបស់ថៅកែខ្លះនឹងរត់ចោលកម្មករជាពាក់លុយកម្មករមិនដឹងជាប្រមាណ1000ប្រមាណ10000នាក់ហ៊ុនសែនមិនទៅជួយផងទៅមិនជួយកម្មករដូចគ្នារងគ្រោះណាស់ហ
ันมาเทือบไปที่ปิดทัดปิดทัดมันด้วยจังเบียร์มันกรุบกรามเทนั่งจมพัวกรรมก็คือกรรมก็โยชบะได้จมพัวสหกุมอันตรายเกียก็กิจโยได้กิจาอาไว้ได้ปฏิเรียทำไมตรกาคือการกรุบกรองประเทศเอาบ้านเราตรมตรีกับเอาเมียนอมเปอร์ปกระลุยโดยสับไก่กับเอาเมียนอัดยึดติดคว้าลงสังคมโดยสับไก่ก็เอาเมียนตุลาค่าอาย่องระบบหลุดคนสายได้เพื่อบาปแดดไตรตรอนแดดตุนเศร้าโดยสับไก่พิจิตรีขมายตรีกายุติทว่ายุติทว่าสังคมเหมือนแม่นตรีกาอ่ำน้อยอมเป็กอมปกมาดองมาก้าลปีหลุดคนสายหนุ่ยเดาไปเอาสังคมเชียดยืนเมียนการีจำรันเปิดประกอบยู่อ่างไว้ทีนี้ตอนนั้นคนโกนชาวยืนแทนที่ตัวแต่เรียบจำประเทศหลังตัวแต่เมียนรัฐบาลไม่มวยได้กรุบโกลกาและที่ประเทศปัตตานีก็รบศึกมนุษย์ไฮเมียนอภิบาลและเต็งหล่อคือบำปัดอำเภอปกระลุยเพื่อชักปั๊บเพื่อเสร็จไปสำเร็จตามไปบำราพอลประโยชน์สาธารณะพอลประโยชน์เกียรติอย่างมูลเหมือนเหมือนบำราได้พอลประโยชน์พวกแต่การอำนาจกรมครัวสาเกปะพวกเกี๊ยอกงามือจำนวนโดยสับไทยที่ตรีกาเรียบจำประเทศลางเว้งเกมันชื่อที่ชกชื่อให้หลุดคนสายสามสับไปชนามหายแต่กวาดเพื่อนยุรัฐมนตรีให้ประเทศกัมพูชีคือกรอเชียงเก๋น้องดอมบอลยืนซื้อแต่ตู้เจ้าไปพบโลกกรอเชียงเก๋พวกเราลุยเชียงเก๋เตยเก๋บอมเพ็ดบอมพลังคลังเชียงเก๋โดยการกับบอมพลังไปเชื้อขึ้นประเทศนะได้ร้องครัวโดยการกับบอมพลังไปเชื้อเลื่อนเชียงคลังเชียงในประเทศกัมพูชีที่โดยเฉพาะอัพเมียนนะเก๋เชื่อหลุดคนสายเจ๊อาไว้หนึ่งกวาดบานเพื่อมาตัวหลังสับท้ายหยิบกรุ๊ปครอนให้กีตากวาดบานฉลองบรรทัดกระหอบบรรทัดกระหอบนั้นเมื่อยืนฉลองให้อันนั้นก็ยืนตรึงใจตัวกาโคตรึงจมพัวมุกอันปีเรียกขมายพ้องจมพัวมุกสหกุมอันตรายเจียนพ้องบาดไอ้ดำลูกเมียนประสาทาลูกคนสายเตรึงตัวสกอลจมพัวมุกอันตรายเจียนหนึ่งปีเรียกขมายทั้งไงนี่ก่อนลูกบานเลือกลางได้ทันลูกบานตัวสควอลให้ทันลูกตัวคอเตอร์จมพัวกาอภิวัตจมพัวกาดำล้างประเบียวัตเหมือนไตรริชกาก็โดยเชียกรรมก็ให้ตั้งอ้อนี่คือเหมือนแมนเชียสมัติระบบกันแอปปะชังสมใบตาบันเตจบันในท่าเอาไว้สอบแบบยังลูกคนสั้นหล่อฮดตอนแต่เฮียนท่าตอนปันในที่ท่าจับปีเปนิเตอร์อ้อเมียนกันแอปปะชังสกขมายเมียนซันแต่พิบจีเรียงดาราให้กาอภิวัตนี่คือหนึ่งบันต่อต่อแต่เตี้ยแรงเมียนปัญหาไอ้ต่อแต่เตี้ยได้อ้อเมียนประความสับสายไอ้เกลียดไอ้ตาตั้งอ้อนี่ไอ้ดำยลยังไม่ได้ท่ากันแอปปะสังโครจิตได้ต่อว่าต่อสู้กับลองเมานั้นคือเหมือนบานช่วยไว้คลาสเต้ดอลกาได้อภิวัตหรือกอกาได้เมียนเอาไว้ดอลปัจจุบันนี้บ่าเดี๋ยวซาหรือคนซานี้คือจังเพื่อเอาไอ้ประเทศกัมพูชีคล้ายเตจีประเทศมวยโดยกเรคังจึงกเรคังจึงนั่นคืออัตเมียนกับนักปะประชังเองคืออัตเมียนซาปอนอัตเมียนไอกรีเนี่ยคืออัตเมียนหน้าตอวาดิเมียนแต่ปัดล้วนเมียนแต่สลับเมียนแต่เจาะกุกกายยังมือเหมือระบบแบบนี้การเพื่อเอาจีบแบบเทียบไปเชื่อประรัฐริจมรานี่อัดตอนเดือดซ่าไปเชื่อประรัฐนึกกรีดคร่อระเฮมระห้ามอัดบายวิตเนียเชียงปฏิจิตค้างได้เกี่ยวกับการจีบเชื่อแต่ปฏิเนาะยังหนุ่มคนสังกัดจังเธอเอาปฏิกรรมปุจิ้งโดยกรีดค้างเชียงจังได้สกสัมเถียบเพียบสกสัมเถียบเพียบน้องสัมเถียบเพียบโนขม้าวสัมเถียบเพียบสกัดนะหนุ่มโนขม้าวสกัดนะให้สัมเถียบเพียบที่สกอที่สกอจวบจวบอัตเมียนนาเฮียนเงือบอัตเมียนนาในเยสไดไอ้ซ้ำแต่เพียบเขาขมาซ้ำแต่เพียบเตี้ยสกอไปเชียร์อัตจังบานดิไปเชียร์หน้าก็อัตจังบานดิโดยเฉพาะลูกคนสายกวาดพวกสมัยให้กวาดเฟอร์กวาดในเยนี่คือโดยกวาดขมายกระห้องเป็นขมายกระห้องไปพวกสมัยกวาดมีเชียมจอจิตขมายกระห้องแม่นมันได้กลมยกอัพน็อตกลมนึกขมายกระห้องกลมยกเพียซากขมายกระห้องบอกปราจีตบัตรบัดไอดัมมาขยมเมียนสมนูมวยจงกรายเก๋คือแตะตองจมวยหนึ่งไว้ได้เชียสกรรมอภิบันตอบอกคะแนนปะสังครูชีตให้ในขนมสกัดใดประกาศปอดเมียนสดายมปีกัดประชุมคะแนนกรรมการจันไตรจมพวกกัดบอกคะแนนปะสังครูชีตในจอในทางไอตีพรามใครมีตัวนำมาสอนมินิกบาลจะเจ็ดพองได้ในยี่อมปีกัดกาได้ทุกกาตูดชราตีให้ในขนมนุ่งกับยืนเคยยุติเนียการในกาทุกกาต่อวานั้นเมียนเชียเขาให้ให้กาลปีสัปดาห์กันลองตอนนี้คือการต่อว่ามวยในไอสถานเป็นสกากรรมอาจารย์ไตรระบบปฏิจจปนในไอติกรงนิวยอร์กไฮโก
គម្រោងការតវ៉ាមួយបន្ទាប់ទៀតនោះគឺនឹងមាននៅថ្ងៃទី16ខែមិថុនានេះដែរនៅស្ថានបេសកកម្មអចិន្ត្រៃយ៍របស់ប្រទេសជប៉ុននឹងដដែលប្រចាំអង្គការសហជីវជាតិនៅបារីញ៉ូយ៉កនោះដែរតើទាំងអស់នេះគឺជាកិច្ចការបន្តរបស់គណៈបក្សសង្គ្រោះជាតិនិងចលនាសង្គ្រោះជាតិនឹងតែម្ដងឬនៅក្នុងការដែលទៀមទាឲ្យមានការមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនៅខាងមុខនេះបើសិនជាគណៈបក្សសង្គ្រោះជាតិនៅតែមិនបានចូលរួមបោះឆ្នោតអាយដាមគោលដៅយើងមានតែមួយគោលដៅយើងដូចគ្នាគឺទៀមទាឲ្យជំរុញឲ្យមានការផ្លាស់ប្ដូរជីវវិជ្ជាដោយសន្តិវិធីឲ្យមានអ្នកដឹកនាំថ្មីតែជាអ្នកប្រជាធិបតេយ្យដែលមានគុណធម៌ដែលមានការស្រឡាញ់ជាតិមិនលក់ទឹកដីឲ្យបង្កាត់ទឹកដីឲ្យប្រជាជាតិខាងមិនលក់ទ្រព្យសម្បត្តិជាតិទ្រព្យសម្បត្តិសាធារណៈឲ្យក្រុមហ៊ុនឯកជនដោយសពថ្ងៃទេដូច្នេះដើម្បីទៀមទាឲ្យសម្រេចបាននូវការផ្លាស់ប្ដូរនេះយើងត្រូវតែត្រៀមខ្លួនតាមបីប្រយុទ្ធតាមរូបភាពអហិង្សាសន្តិវិធីពីព្រោះក្រោយពីការបោះឆ្នោតឆ្នាំ2018នេះថ្ងៃ29កក្កដានេះសភាពការនឹងប្រែប្រួលហើយជាលើកទី1ក្នុងប្រវត្តិសាស្ត្រប្រទេសកម្ពុជា25ឆ្នាំកន្លងមកនេះជាលើកទី1ដែលប្រទេសកម្ពុជាអត់មានរដ្ឋាភិបាលស្របច្បាប់ទៀតក្រោយពីការបោះឆ្នោតថ្ងៃ29នេះអត់មាននរណាទទួលស្គាល់រដ្ឋាភិបាលដែលចេញមកពីការបោះឆ្នោតខ្លាំងខ្លាយការបោះឆ្នោតលេងសើចនោះទេពេលនោះអន្តរជាតិគេគិតឡើងវិញហើយគេពិចារណាឡើងវិញគេអត់ទំនាក់ទំនងជាមួយរដ្ឋាភិបាលលោកហ៊ុនសែនសព្វថ្ងៃដូចសព្វថ្ងៃទេគឺក្រោយពីថ្ងៃ29គឺសភាពការថ្មីហើយពេលនោះខ្ញុំសូមអំពាវនាវក្នុងឋានៈខ្ញុំជាប្រធានចលនាសង្គ្រោះជាតិឲ្យប្រជារាស្ត្រខ្មែរងើបឡើងត្រូវតែងើបទាំងអស់គ្នាបងប្អូនបើយើងមិនងើបជាតិយើងស្លាប់ហើយជាតិយើងរលាយហើយគេមិនត្រឹមតែរំលាយគណៈបកសង្គ្រោះជាតិទេគេរំលាយជាតិយើងតែម្ដងឃើញទេអ្វីអ្វីជុំវិញយើងគឺគេរំលាយតិចទីអស់គេលក់តិចលក់ទីគ្មានសល់អ្វីទេជនជាតិខ្មែរคลายទៅជាជនជាតិដូចជាคลายទៅជាទាសកររបស់គេបរទេសចូលមកមើលងាយយើងលួចប្លន់ទ្រព្យសម្បត្តិយើងការងារយើងគឺស្រុកខ្មែរយើងទីទៀតហ្នឹងស្ទើរតែអស់មនុស្សរស់នៅទៀតពីពួកខ្មែរវេទនីពេកចាក់ចេញចំណាក់ស្រុកទៅប្រទេសជិតខាងប្រជាពលរដ្ឋយើងគឺចេញទៅក្រៅហើយពេលទន្ទឹមគ្នានេះបរទេសទាំងយួនទាំងចិនចូលមកកាន់តែច្រើននៅស្រុកយើងអញ្ចឹងបើយើងមិនងើបទេជាតិយើងនឹងរលាយហើយនេះជាដំណាក់កាលចុងក្រោយយើងត្រូវតែងើបឈរទាំងអស់គ្នាហើយខ្ញុំសូមអំពាវនាវដល់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានមាននិស្សិតមានមន្ត្រីរាជការគ្រូបង្រៀនមានកសិករដែលគ្មានទីផ្សារដែលមិនអាចរស់នៅបានដែលកូនចៅចំណាក់ស្រុកទៅប្រទេសថៃដើម្បីទៅរកទទួលទានផ្ញើលុយមកជូនបងប្អូនម៉ែឪដើម្បីបង់ការប្រាក់គឺយើងមិនអាចរស់នៅក្នុងលក្ខណៈបែបនឹងបានទៀតទេហើយកម្មករពេលណាគេចាត់វិធានការបិទទីផ្សារកម្មករពេលនោះយើងនឹងប្រឈមមុខប៉ុន្តែយើងទៀនជួបការលំបាកមួយរយៈពេលដូចជាយើងមានបោះបើបោះនឹងវាហើមវាមានខ្ទាស់វាឈាមយើងត្រូវតែហ៊ានវះបោះនោះឲ្យវាធ្លាយពេលបោះនោះវាធ្លាយពេលនោះដំបៅយើងនឹងជាសះស្បើយដូច្នេះសូមបងប្អូនជួយរំជិតក្មួយៗទាំងអស់ត្រៀមលក្ខណៈងើបឈរតតាំងជាមួយរដ្ឋអំណាចផ្ដាច់ការដើម្បីសង្គ្រោះជាតិយើងឲ្យទាល់តែបាននៅក្នុងឆ្នាំ2018នេះអាយដាមចុងក្រោយដោយសារតែអាយដាមមានប្រសាសន៍ពីរឿងការងើបក្រោកឡើងនេះគឺជាសារមួយដែលលោកហ៊ុនសែនបានគម្រាមរួចទៅហើយថាលោកសំរងស៊ីអាយដាមសំរងស៊ីខ្លួនឯងហ្នឹងគឺមានកញ្ចៅជាប់គុកបាទបើថាឃោសនាឲ្យគេទៅជាប់គុកដែរតើពេលថាក្រោកនេះគឺសំដៅទៅលើការដែលមិនទៅបោះឆ្នោតនោះឬក៏យ៉ាងម៉េចដែរបាទអាយដាមគឺយើងហ៊ានងើបឈរតវ៉ាតតាំងធ្វើការតស៊ូដោយនៅស្ងៀមមិនទៅបោះឆ្នោតមិនធ្វើអ្វីអ្វីដែលរដ្ឋអំណាចផ្ដាច់ការគាត់ជាតិចង់ឲ្យយើងធ្វើយើងកុំធ្វើហើយយើងត្រូវតែរៀបចំធ្វើកោតកម្មធ្វើបដកម្មសម្រាប់ទាំងគណៈកម្មការគ្រូបង្រៀនមន្ត្រីរាជការសិស្សនិស្សិតអីទាំងអស់អ្នកលក់ដូរអីទាំងអស់យើងត្រូវតែងើបប្រងគ្នាទន្ទឹមគ្នាដើម្បីបង្ហាញថាប្រជារាស្ត្រខ្មែរចង់ឲ្យមានការផ្លាស់ប្ដូរមិន
ចង់ឲ្យហើយយល់ឃើញថាពេលវេលាមកដល់ហើយត្រូវតែបដូរអ្នកដឹកនាំហើយក្នុងឱកាសនោះខ្ញុំសូមអំពាវនាវទៅកងកម្លាំងប្រដាប់អាវុធកងកម្លាំងប្រដាប់អាវុធជាពិសេសកូនតាហ៊ានពលតាហ៊ានថាបងប្អូនក្មួយក្មួយនៅបំរើពួកជនប្រជាដល់ណាទៀតមើលឧត្តមសេនីយ៍មួយក្តាប់តូចគេមានកັບដោងកັບពពកគេយកដីយកកັບព្រៃឈើយកទៅលក់ហើយគេប្រើពលតាហ៊ានកូនតាហ៊ានប្រន្តែយាមដីឲ្យគេកັບឈើឲ្យគេដឹកឈើឲ្យគេការពារការជួញដូររបស់គេខ្លាយទៅជាមហាសេដ្ឋីហើយពលតាហ៊ានតូចតាចគឺនៅតែត្រមួយជីវិតគ្រួសារយើងត្ររហេមរហាមកុំស្ដាប់បញ្ជាពួកជនផ្ដាច់ការទៀតត្រូវតែពលតាហ៊ានទាំងអស់ដែលមានអាវុធត្រូវតែការពារប្រជារាស្ត្រកុំប្រើអាវុធមកបាញ់ប្រហារលើប្រជារាស្ត្រតាមបញ្ជាពួកជនផ្ដាច់ការគាត់ជាតិយើងរួមកម្លាំងគ្នាសង្គ្រោះជាតិយើងទាំងអស់គ្នាសូមបងប្អូនពលតាហ៊ានឈរខាងប្រជារាស្ត្រកុំឈរខាងពួកជនផ្ដាច់ការយើងងឹបទាំងអស់គ្នាយើងសង្គ្រោះជាតិយើងទាំងអស់គ្នានៅឆ្នាំ2018នេះបាទអរគុណអាយអាដាមបាទខ្ញុំសូមជម្រាបលាត្រឹមប៉ុណ្ណេះសិនតើលោកអ្នកនាងទៅចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដានេះដែរឬទេខ្ញុំនឹងមិនទៅបោះឆ្នោតទេតើហេតុអ្វីបានជាលោកអ្នកទៅបោះឆ្នោតឬមិនទៅបោះឆ្នោតខ្ញុំគ្មានកណបៈដែលខ្ញុំពេញចិត្តដូច្នេះការបោះឆ្នោតគឺជាឱកាសដែលខ្ញុំអាចជ្រើសរើសបាក់ដែលខ្ញុំពេញចិត្តគោលការណ៍បាក់ដែលខ្ញុំពេញចិត្តនិងចំហកណបៈដែលខ្ញុំពេញចិត្តដូច្នេះនៅថ្ងៃនោះគ្មានបាក់ដែលខ្ញុំពេញចិត្តខ្ញុំមិនទៅបោះឆ្នោតខ្ញុំមិនជឿជាក់លើការបោះឆ្នោតបានលោកអ្នកនាងជាទីមេត្រីជុំវិញព័ត៌មានអំពីការរដ្ឋបិទសិទ្ធិសេរីភាពផ្នែកខាងប្រព័ន្ធផ្សព្វផ្សាយឯណោះទៅវិញគណៈកម្មាធិការដើម្បីកិច្ចការការពារអ្នកសារព័ត៌មានហៅថា CPJ ដែលមានមូលដ្ឋាននៅបារីញូវយ៉កចាត់ទុកក្រមសីលធម៌សម្រាប់ប្រព័ន្ធផ្សព្វផ្សាយរបស់កជបថាជាវិធានការរដ្ឋបិទដល់អ្នកសារព័ត៌មានក៏ប៉ុន្តែសម្រាប់កជបវិញការអនុម័តក្រមសីលធម៌នេះគឺដើម្បីលើកកម្ពស់ប្រសិទ្ធភាពនៃការផ្សព្វផ្សាយអំពីការបោះឆ្នោតប្រកបដោយវិជ្ជាជីវៈត្រឹមត្រូវនិងតម្លាភាពប្រតិកម្មរបស់អង្គការនេះគឺធ្វើឡើងបន្ទាប់ពីកោជបបានដាក់ចេញនៅបំរាមមួយចំនួនសម្រាប់អ្នកសារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយក្នុងនោះរួមមានហាមមិនអោយផ្សព្វផ្សាយព័ត៌មានដែលមានការភ័ន្តច្រឡំដោយសំអាងទៅលើពាក្យចចាមអារាមឬក៏ព័ត៌មានដែលពុំមានភ័ស្តុតាងបញ្ជាក់ហាមមិនអោយប្រើប្រាស់ភាសាញុះញង់ឬវាយប្រហារដែលអាចបង្កភាពគ្មានសណ្តាប់ធ្នាប់ឬក៏អាចនាំឲ្យមានអំពើហិង្សាកោជបក៏ជាអ្នកសារព័ត៌មានកោជបក៏បានហាមអ្នកសារព័ត៌មានមិនឲ្យបោះពុំផ្សាយឬក៏ផ្សាយបន្តនៅព័ត៌មានដែលបណ្ដាលឲ្យប៉ះពាល់ដល់សន្តិសុខជាតិស្ថិរភាពនយោបាយនិងស្ថិរភាពសង្គមផងដែរបន្ថែមពីនេះទៅទៀតកោជបក៏ហាមមិនឲ្យមានការបញ្ចេញបញ្ចូលទស្សនៈផ្ទាល់ខ្លួនហើយហាមមិនឲ្យមានការផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋមិនទៅបោះឆ្នោតនោះជាដើមតំណាងជាន់ខ្ពស់ CPJ ប្រចាំតំបន់អាស៊ីអាគ្នេយ៍លោក Sean Crispin ថាការរដ្ឋបិទចំពោះការចោះយកព័ត៌មានអំពីការបោះឆ្នោតនេះនឹងធ្វើឲ្យការិយាល័យបោះឆ្នោតស្ទើរតែលែងមានភាពជឿទុកចិត្តបានអំពីភាពសេរីនិងយុត្តិធម៌បាត់អស់ទៅហើយលោកបន្តថាអ្នកសារព័ត៌មានមានគ្រប់ដែលគ្រប់រូបនោះគឺត្រូវតែបានអនុញ្ញាតឲ្យរាយការណ៍ព័ត៌មាននិងបញ្ចេញយោបល់បានដោយសេរីអំពីការបោះឆ្នោតដោយគ្មានការភ័យខ្លាចអ្វីនោះឡើយអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីរឿងនេះពីអ្នកនាំពាក្យកោជបទាំងពីររូបគឺលោកហងពធានិងលោកដឹមសវណ្ណរំនៅថ្ងៃនេះបានទេដោយសារតែពួកលោកមិនលើកទូរស័ព្ទបាទលោកអ្នកនាងជាទីមេត្រីនៅឯប្រទេសអូស្ត្រាលីឯណោះប្រធានគណៈបកពលករប្រទេសអូស្ត្រាលីលោក Mark Butler ចាត់ទុកការបោះឆ្នោតដែលរៀបចំដោយគណៈបកកាន់អំណាចគ្រោងធ្វើនៅថ្ងៃទី29ខែកក្កដាខាងមុខនេះគឺគ្រាន់តែជាការបោះឆ្នោតបែបកំ plock កំ plaing ដែលមិនអាចទទួលយកបាននោះឡើយដោយសារតែរបបលោកហ៊ុនសែនមិនព្រមដោះលែងមេដឹកនាំគណៈបកសង្គ្រោះជាតិលោកកឹមសុខានិងមិនព្រមដោះលែងអ្នកទស្សនយោបាយទាំងអស់ហើយមិនព្រមបង្វែរស្ថានភាពនយោបាយឲ្យវិលមករកសភាពប្រក្រតីវិញនោះតំណាងរាស្ត្រដ៏មានវោហារស័ក្តិពីខាងគណៈបកប្រឆាំងរបស់ប្រទេសអូស្ត្រាលីរូបនេះអះអាងថាលោកតែងតែជំរុញឲ្យរដ្ឋមន្ត្រីក្រសួងការបរទេសអូស្ត្រាលីអ្នកស្រី Julie Bishop ប្រើវិធានការមឹងម៉ាត់តាមគំរូរបស់សហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុប
នៅក្នុងការដាក់ទណ្ឌកម្មដល់របបលោកហ៊ុនសែនដែលបានបំផ្លាញដំណើរប្រជាធិបតេយ្យលោក Mark Butler បន្តថារដ្ឋាភិបាលអូស្ត្រាលីអះអាងថាពួកគេកំពុងតែឃ្លាំមើលស្ថានភាពនយោបាយនៅកម្ពុជាយ៉ាងយកចិត្តទុកដាក់លោកបន្តថារដ្ឋាភិបាលទាំងឡាយនៅលើពិភពលោករួមទាំងអូស្ត្រាលីផងដែរមិនត្រូវទទួលស្គាល់ភាពស្របច្បាប់នៃការបោះឆ្នោតបែបបោកបញ្ឆោតនៅប្រទេសកម្ពុជានៅពេលខាងមុខនេះឡើយមន្ត្រីក្រសួងការបរទេសអូស្ត្រាលីកាលពីសប្តាហ៍មុនបានប្រកាសនឹងលុបចោលកិច្ចព្រមព្រៀងស្តីពីការបញ្ជូនជនភៀសខ្លួនមករស់នៅកម្ពុជាដោយសារតែរដ្ឋាភិបាលអូស្ត្រាលីព្រួយបារម្ភពីភាពស្របច្បាប់នៃការបោះឆ្នោតរបស់កម្ពុជានៅថ្ងៃនៅខែកក្ដាខាងមុខនេះឯងបាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទឈ្មោះ Narate ព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា